មកខាងកូនសិស្សលោកគ្រូខឹមសុជាតិ មកខាងកូនសិស្សរបស់លោកគ្រូឡុងវិបុល យ៉ាងណាយ៉ាងណីទេ5ទឹកអូនណា វាយ5ទឹកមកប្រកួតនេះគ្រប់ទឹកហ្មង ចក្រមត្រៀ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 មប្រុងព្រៀបប្រកួតវឹកសេនាគុណខ្មែរយន្ត8ទិស គូទី1 គឺជាគូប្រកួតផ្ដាច់ប្រដណ្ដើមយកលេខ3 ទឹកទី1 បាទ ទឹកទី1 អកាចកាចណា5ទឹកកាចកាច បាទ ប្រាក់រង្វាន់ចំណាត់ថ្នាក់លេខ3 បាទ3000 ឯអ្នកលេខ4 2000 8លានណា ឆក់ម្ដាយទៀត អឺមួយទៅមួយមកណែ ភក្តីដាលីនឆក់ដៃទាត់ជើងរបស់សេងទ្រី សេងទ្រីគុណខ្មែរទាត់ចេញទៅអត់ត្រូវទេ ដៃរបស់ដាលីន ដៃរបស់ដាលីនឆាកចេញមួយសិន ដៃចាក់ជង្គង់មួយ អអាយ៉ា សេងទ្រីគុណខ្មែរដើរចូល តែដាលីនអត់ថយ ធ្វើម៉េច អូយ មកដៃចូលក្បាលពួលលឹប តែសេងទ្រីថាអត់អីទេ ដើមទឹកឆក់ម្ដាយណែ ទាត់ទៅទាត់មកណែ អូយ ជើងទៅជើងមកលន់ណា ឆក់ដៃទាត់មកទៀត បាទ ជើងរបស់សេងទ្រី ជើងរបស់ដាលីនដើរចូលទៀតហើយ សេងទ្រី សេងទ្រីដើរចូល ទាត់មួយជើង ទាត់សងទៅវិញ បាទ សេងទ្រីញាក់ ដាលីនក៏មិនញញើតដែរ បាទ ជាបេក្ខភាពដណ្ដើមខ្សែក្រវ៉ាត់មួយដែរ រឿងអីត្រូវញញើត ឆក់មួយរបស់សេងទ្រី ទាត់ទៅទាត់មក ទាត់របស់សេងទ្រីគុណខ្មែរ ជង្គង់ដាលីន ជង្គង់សេងទ្រី ជង្គង់ដាលីន ទាត់ស្រាលមួយ ទាត់ខាងលើរបស់សេងទ្រីគុណខ្មែរ ទាត់ខាងលើរបស់ដាលីន ទាត់របស់សេងទ្រី ទាត់របស់ណែ កណ្ដាប់ដៃទៅមក អូ បាទ វាយអញ្ចឹងមកហ្នឹងបានគេហៅថាវាយឲ្យសមនឹងប្រាក់រង្វាន់របស់ភេសជ្ជៈពើកម្លាំងវើកដាក់ឲ្យ ពីរដៃរបស់សេងទ្រី អដាលីនទៅហើយ ដាលីនពីរដៃសងវិញ តែចូលម្ដាយ ទាត់មួយជើងកាត់ទៀតរបស់សេងទ្រីគុណខ្មែរ ធាក់កាត់មួយទៀត ចរត់អីសីរបស់សេងទ្រីគុណខ្មែរ អអអអធាក់មួយសិន ឆក់ម្នាក់ម្ដាយ ចាប់ទឹកទី1 ចាប់ទឹកទី1 ជាគូប្រកួតផ្ដាច់ប្រដណ្ដើមយកលេខ3 ទឹកទី2 បាទ ទឹកទី2 មួយពីរ ទាត់ អូយ អាជើងរបស់ដាលីនខ្ពស់ដែរ មួយទៅចាក់ជង្គង់ ជង្គង់របស់សេងទ្រីគុណខ្មែរដែរ បាទ ប៉ុន្តែជង្គង់របស់ដាលីនមុន ដើរចូលតិចតិចពីសេងទ្រីគុណខ្មែរ ធាក់មួយសិន មួយដៃឲ្យថែមមួយជើងទៀត សងបានមួយជើងវិញ អាយ៉ានោះ អូយ ទាត់ទៅទាត់មក បិចទឹកខ្ចាយ ទាត់ទៀត ទាត់ទៀត កណ្ដាប់ដៃបច្រាស់គ្នា ជង្គង់របស់ដាលីន ចាប់ជើងមក អូយ អត់អីទេ មួយជើងសងវិញ សងបានមួយវិញ បេះម្ដាយទៀតរបស់សេងទ្រី ចាប់ជាប់ ទាត់មួយជើងទៀតទាត់មួយជើងទៀតរបស់សេងទ្រីគុណខ្មែរពីរដៃរបស់សេងទ្រីគុណខ្មែរមួយដៃទៀតរបស់សេងទ្រីគុណខ្មែរទាត់មួយជើងទៀតអូយរឹងល្អម្លេះដាលីនរឹងល្អម្លេះមកសេងទ្រីអ្នកវាយបាទសេងទ្រីអ្នកវាយតែដាលីនដូចជាអត់កើសោះចាក់ជង្គង់បាទមួយជើងមួយដៃរបស់សេងទ្រីចាប់ជាប់ហើយជង្គង់ដាលីនជង្គង់ដាលីនដើរចូលដើរចូលឆ្ងាញ់ដូចវើកជាក់ជាក់ចាប់ជាប់ហើយទាត់ចេញមកអត់អីទេដាលីនដើរចូលសេងទ្រីគុណខ្មែរធាក់ចេញពីសេងទ្រីណែបាទកណ្ដាប់ដៃអូយច្រត់មួយឆ្ងាញ់ឆក់ដៃពីរដៃសងមកម្ដៃវិញកែងជង្គង់របស់ដាលីនធ្វើម៉េចចេះទឹកទី2ទៅហើយសេងទ្រីច្រត់មួយរបស់សេងទ្រីបាទអីយយពីរដៃយចូលមួយវិញ ចាប់ទឹកទី2 ចាប់ទឹកទី2អក្រៅបាទវឹកសនាគុណខ្មែរយន្ត8ទិសគូទី1គឺជាគូប្រកួតផ្ដាច់ព្រាត់ដណ្ដើមយកលេខ3ទឹកទី3បាទចូលដល់ទឹកទី3ហើយសេងទ្រីគុណខ្មែរភក្តីដាលីនអីយយណែអីយ៉ាដាលីនដូចជាចាំដូរកន្លែងវាយនេះអត់ស្រួលទេអូយបែកកន្លែងនឹងទៀតហើយបាទដាលីនប្រើបច្ចេកទេសឯសេងទ្រីប្រើតិចនិច3000ដុល្លារបាទជាមួយនឹង2000ច្រើនណាស់មិនតិចទេណាអូយពីរដៃរបស់ដាលីនបាត់សេងទ្រីគុណខ្មែរធាក់មួយរបស់សេងទ្រីគុណខ្មែរមួយដៃផុតបាត់ធាក់ទៀតអីយ៉ាក្បាច់ថ្មីដើរចូលតិចបាទលេខ3ម្នាក់បោះជង្គង់ម្នាក់ចេញដៃបាទដាលីននេះស្វិតមែនហើយតែសេងទ្រីនេះអាវុធចេញស្អាតដូចផ្កាមួយជើងផុតបាត់ហើយពីដាលីនជាប់បាំងវិញពីសេងទ្រីបាទសេងទ្រីវាយបានពីរដៃសងវិញបាទបច្ចេកទេសរបស់ដាលីនសេងទ្រីនៅតែវាយបានល្អទាត់ជើងក្រោមមួយរបស់សេងទ្រីគុណខ្មែរមួយដៃរបស់ដាលីនជង្គង់របស់សេងទ្រីចាប់បាទវាយអញ្ចឹងបានស័ក្តិសមនឹងប្រាក់រង្វាន់ដែលភេសជ្ជៈពៅកម្លាំងវើកផ្ដល់ឲ្យពីរដៃរបស់សេងទ្រីដំរីថ្វាយផ្កាទៅទៀតហើយណែដំរីថ្វាយផ្កាសងវិញមួយជើងរបស់សេងទ្រីមួយជើងសងបានមួយវិញពីសេងទ្រីបាទសេងទ្រីគុណខ្មែរជាមួយភក្តីដាលីនមួយជើងទៀតរបស់ភក្តីដាលីនសងពីដាលីនធាក់របស់សេងទ្រីអូយសេងទ្រីប្រើជើងបានល្អនោះបាទតែដាលីននេះថ្ងៃនេះល្អថ្ងៃនេះល្អដឹបបានល្អទាត់មួយជើងសងមកវិញរបស់ដាលីនពីរដៃចូលដៃរបស់សេងទ្រីវិញជង្គង់របស់សេងទ្រីបាទអីយ៉ាមួយជើងទៀតរបស់សេងទ្រី ចាប់ទឹកទី3 ចាប់ទឹកទី3ហើយ ខ្មែរ យន្ត8ទិសគូទី1គឺជាគូប្រកួតផ្ដាច់ព្រាត់ដណ្ដើមយកលេខ3ទឹកទី4 បាទកាន់កាមេរ៉ាថតហើយអត់ចេះថតផងបាទអាទៅទៀតអាទឹកទី4ហើយណែពីរដៃរបស់ដាលីនណាសេងទ្រីគុណខ្មែរមានអីសងអត់ឈរញាក់អត់បានបន្ទុកទេទាត់មួយជើងរបស់សេងទ្រីណែមកដៃឲ្យថែមមួយជើងមួយជើងថែមឲ្យអូយទាត់បច្រាស់គ្នាបែកទឹកខ្ចាយតែសេងទ្រីខូចចំអើដាក់លីនខូចចំហបន្តិចមួយជើងរបស់សេងទ្រីទៀតទាត់ជើងរបស់សេងទ្រីសេងទ្រីគុណខ្មែរភក្តីដាលីនមួយជើងរបស់ដាលីនមួយជើងចូលមកជើងម្នាក់អូយបែកទឹកខ្ចាយអត់ចុកបោះជង្គង់ទាត់របស់សេងទ្រីទាត់របស់ដាលីនទាត់របស់សេងទ្រីគុណខ្មែរដំរីថ្វាយការរបស់ដាលីនអើយយ៉ាអាយ៉ាអាយ៉ាអាយ៉ាជើងរបស់សេងទ្រីដៃរបស់ដាលីនដៃរបស់ដាលីនដៃរបស់ដាលីនជើងរបស់សេងទ្រីភេសៈពៅកម្លាំងវើកបង្កើនថាមពលលំជប់ជោដៃរបស់ដាលីនដៃរបស់សេងទ្រីម្នាក់ម្ដាយទាត់ជើងរបស់សេងទ្រីដៃរបស់សេងទ្រីជើងរបស់សេងទ្រីដៃរបស់ដាលីនជើងរបស់សេងទ្រីជើងដៃរបស់សេងទ្រីដៃរបស់សេងទ្រីជើងរបស់សេងទ្រីអើយអើយជើងរបស់អ្នកខ្នងដៃរបស់ដាលីនទៀតខ្នងដៃអេសូជើងរបស់សេងទ្រីជើងរបស់សេងទ្រីដៃរបស់ដាលីនជង្គង់ទៅមកអើអ្នកវាយក៏លើអត់ហត់មកហត់អ្នកអធិប្បាយអើមួយដៃរបស់សេងទ្រីគុណខ្មែរដៃរបស់ភក្តីដាលីនខោបាត់អរេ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  no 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 មួយជើងឆាក់ម្ដាយទៀតអើអូយបាទមួយជើងទៅមកកណ្ដាប់ដៃអាយយបាទនោះកណ្ដាប់ដៃរបស់ដាលីនចូលមួយជើងរបស់សេងទ្រីគុណខ្មែរពីរជើងសងមកម្ដាយទៀតជង្គង់ដាលីនអាចិត្តរកឃើញហើយអូយចាប់ទឹកទី4ណែទឹកចិញ្ក្រៅវឹកសេនាគុណខ្មែរយន្ត8ទិសគូទី1គឺជាគូប្រកួតផ្ដាច់ព្រាត់ដណ្ដើមយកលេខ3ទឹកទី5ដែលជាទឹកព្រិចព្រាត់ បាទទឹកទី5ដែលជាទឹកផ្ដាច់ព្រាត់ហើយ3000ដុល្លារ2000ដុល្លារបានទៅលើខាងណាមួយជើងរបស់ដាលីនអត់អីទេទាត់មួយជើងរបស់បាទសេងទ្រីគុណខ្មែរទាត់សងមកវិញទាត់អត់ត្រូវទេទាត់អត់ត្រូវទៀតទាត់អត់ត្រូវដែរទាត់ត្រូវវិញបាទណែទាត់ហើយថែមដៃគេសងទៅវិញដែរហ៎ធ្វើមកទៀតហ៎មួយជើងបាទអូសេងទ្រីនេះបិទហើយតម្លាក់ទៅវិញសងវិញបាទកន្លែងហ្នឹងហើយបាទឯងបានបន្ទុកល្អល្អឆក់ដៃមួយរបស់សេងទ្រីបាទបេះមកអត់ត្រូវទៀតបាទសេងទ្រីដឹងខ្យល់ទាត់មកវិញទាត់មួយទាត់ទៀតទាត់មួយទាត់ទៀតទាត់ឲ្យទាត់ទៀតឆក់មួយមួយជើងណែ តិចពីវមកជើងចុងក្រោយនឹងគល់គៀមីអញ្ញាកដារាប់ឲ្យបិទវបរយឲ្យយមកជើងទៀតហើយណែអូសេងទ្រីចេះដាក់តាក់ទៀតបាទទាត់ទៅទាត់មកអូយធាក់មួយទៀតចូលចាប់ចាក់ជង្គង់មួយល្មមសំគួរមួយនាទីចុងក្រោយមួយដៃរបស់សេងទ្រីបាទអូយទាត់ទៀតបាទចូលចាប់ចូលចាប់ជង្គង់ទៅមកមួយដៃទាត់មួយជើងរបស់សេងទ្រីទៀតដៃរបស់សេងទ្រីធាក់ចេញពីដាលីនវាយក្បាលពោះរបស់ដាលីនទាត់របស់សេងទ្រីដៃរបស់សេងទ្រីជង្គង់ទៅមក13វិចុងក្រោយអាយ៉ាអាយ៉ា ចាប់ទឹកទី5ខៀវឬក៏ក្រហមក្រហមឬក៏ខៀវ3000ដុល្លារ2000ដុល្លារលេខ3និងលេខ4បាទតែប៉ុណ្ណេះលែងស្គាល់ផ្លូវចូលក្លឹប2ខែហ៎អត់ទេហ៎អូអត់អីទេចឹង បាទអញ្ចឹងអ្នកចំណាត់ថ្នាក់លេខ3បន្តិចទៀតនេះនឹងរកឃើញហើយបាទលោករីគីបាទ លើចេះដាលីនគាត់ថាមកប្រកួតនេះគាត់ឈ្នះចាញ់អត់អីទេគាត់សប្បាយចិត្ត បាទ ប៉ុន្តែគាត់តស៊ូ6ឆ្នាំហើយគាត់សុំពី MC វុទ្ធាតែមួយឯង បាទ សុំអីសុំគាត់ខ្លួនឯងនេះ សូមប្រកួតបរទេសបានមកប្រកួត ឥឡូវមិន MC វុទ្ធា អត់អីទេបាទ OK បាទសម្រាប់បាទដាលីន អើ បាទអរគុណ តោះ បាទអញ្ចឹងគឺអ្នកដែលខិតខំប្រឹងប្រែងយើងត្រូវតែលើកទឹកចិត្តគាត់ បាទ បាទអញ្ចឹងយ៉ាងណាមិញយើងចាំមើលថាចំណាត់ថ្នាក់លេខ3តើ បានទៅខាងណា សេងទ្រីឬក៏ដាលីន ដាលីន បាទដាលីនអំបញ្ញមិញគឺឃើញថាគាត់ស្វាត់ស្វែង ស្វាត់ហើយប៉ុណ្ណឹងបានហើយ ដឹងមូលហេតុអីអត់ ចង់បានលុយការប្រពន្ធ អត់ទេក្លឹបគាត់នៅមុខនេះ អូក្លឹបនៅកនីងបាទអូបាទបាទឥឡូវ fan របស់ អូ ក្លឹបលោកគ្រូឡុងវិបុល បាទ សុំកម្លាំងចិត្តមួយ OK បាទអរគុណ គុណខ្មែរដូនតាមិនបាច់ទេព្រោះនៅឆ្ងាយ បាទឆ្ងាយណាស់បាទតោះបាទអញ្ចឹងឥឡូវប្រកល់ទុនទីជូនដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលជាផ្លូវការ ចា៎ខ្ញុំសូមអរគុណចំណាត់ថ្នាក់លេខ3បានទៅលើកីឡាករបងកោក្រហមសេងទ្រីគុណខ្មែរ។